អាពេលព្រៀបនេះកំពុងអាក្រាបពងដែរអញ្ចឹងយើងវាត្រូវការដាក់ចំណីហ្នឹងតើតកូនវាលូកទៅពុះចូលទៅក្នុងមាត់វាហើយដែរតើឥឡូវសល់តែ2នៅក្នុងទ្រុងអាធំខ្ញុំអត់បានថតទេដោយសារតែខ្ជិលថតអងបងមែនណាអង្គវីដេអូផងយើងជាវីដេអូ original មិនមែនជាវីដេអូបាននេះព្រៀបកងអងបងព្រៀបកងអងនេះជាមិនដែរនេះពីព្រៀបកងនេះគឺរួមតើខ្ញុំទឹកនឹកឃើញបងប្អូនបើសិនជាយើងមានពងអាឡោកពងអីអាពេលព្រៀបនេះកំពុងអាក្រាបពងដែរអញ្ចឹងយើងអាចយកពងអាឡោកហ្នឹងយកឲ្យមកឲ្យវាក្រាបបានព្រោះអាឡោកវាស៊ីចំណីដូចតែព្រៀបដែរទេហើយមូលហេតុអីបានខ្ញុំមកឲ្យកូនតោតហ្នឹងអត់ឲ្យវាដាក់ចំណីស៊ីដោយសារតែពងតោតហ្នឹងវាស៊ីសាច់ហើយវាហាមាត់អញ្ចឹងព្រៀបដាក់ចំណីស៊ីអត់កើតទេព្រោះព្រៀបវាត្រូវការដាក់ចំណីហ្នឹងតើតកូនវាលូកទៅពុះចូលទៅក្នុងមាត់វាតើតកូនវាលូកទៅពុះចូលទៅក្នុងមាត់វាបានវាស៊ីកើតតែកូនតោតហ្នឹងវាហាមាត់ហើយដល់ពេលអញ្ចឹងទៅខ្ញុំយកវាចេញទៅវាខ្វះខ្វះកម្ដៅខ្វះកម្ដៅទៅហើយខ្ញុំអត់អាសាបានមើលវាទៀតវាងាប់អស់លេងបងប្អូនអើយពីក្រមស្ដាយដែរតែឥឡូវសល់តែ2នៅក្នុងទ្រុងអាធំធំ2ហ្នឹងហើយថ្ងៃមិញទៅព្រៃថាទៅព្រៃថាទៅដើរលេងដើររកឃុំរកអីគ្មានបានស្អីទេបងប្អូនអើយហើយសម្បីទៅថតវីដេអូក៏គ្មានបានថតដែរសារថាអត់មានបានថតអីចឹងបើថតដល់និយាយពីអីនិយាយថាអូគេនេះខ្ញុំរកឃុំអីចឹងទៅតែគាត់ខ្ញុំអត់បានថតទេដោយសារតែខ្ជិលថតបងប្អូនមែនណាខ្ជិលថតអត់ខាច់យូរទៅអត់មានវីដេអូផុសដែរបងប្អូនហ្នឹងឥឡូវធ្លាប់ទៅផុសមួយថ្ងៃ4ឥឡូវធ្លាក់មកផុសមួយថ្ងៃ2វិញដោយសារផុសច្រើនពេកគាត់មានអ្នកមើលហើយខ្ញុំចង់ឲ្យតម៉ោងគ្រប់ទេបងប្អូនអើយឲ្យបាន3000ម៉ោងអង្គស្នើសុំគេឲ្យហើយចាំមើល4000ម៉ោងចាំក្រោយចង់ដឹងថាទៅស្នើសុំបានអត់ព្រោះវីដេអូផងយើងជាវីដេអូ original មិនមែនជាវីដេអូ copy ពីគេផងតែវីដេអូខ្លះក៏មានពាណិជ្ជកម្មវីដេអូខ្លះក៏អត់មានដែរបងប្អូនហើយបើសិនជាបងប្អូនចង់បានប្រៀបនេះអីខ្ញុំសល់តែ2ហ្នឹងឯងបងប្អូនឯងព្រៀប8ខ្ញុំយកមកតែ2ទុកនៅរោងទី6ហើយយើងមានអាឡោកមានអីយើងអាចចូលវាក្រាបបានយីរុំទៅដូចតែមេដោះដូចតែមេអីដែរទេអនុសបុកមិនវាទៅទៀតរោពងទៀតឡើងបងប្អូនអាព្រៀបអត់ទាន់មានអញ្ចឹងម្នាក់អូចង់បានណានេះធម្មគូហើយអ្នកនៅចុងភូមិសុំមគូដែរដល់ព្រៀបខ្ញុំមានអត់មានពីណាគេសុំដល់ពេលឡើងអត់គេមកសុំមកសុំព្រៀបងោកនឹងឯងចង់វីដេអូនឹងមានប៉ុណ្ណឹងបងប្អូនបាយបាយជួបគ្នាវីដេអូក្រោយជំនួសទៀត